តោះ Hello គ្នាយើងថ្ងៃខ្ញុំធ្វើការមកបរៀនអ្នកគ្នាពីរបៀប hack skin ខោអាវអញ្ចឹងណាគ្នាយើង hack យក skin Free Fire ហើយគ្នាយើងអាចមើលវីដេអូនេះដល់ចប់បានគឺវាមានវីដេអូបរៀនដាក់បរៀនអីចឹងទៅគ្នាយើងអាចមើលវីដេអូនេះបានហើយវីដេអូនេះវាចំនួន10នាទីរបៀបដាក់ក៏វាឈិតចូលមកដល់ដែរគ្នាយើងមើលមិនបាច់សារទេបើមិនជាគ្នាយើងមើលសារខ្ញុំបញ្យល់កន្លែងណាមួយចឹងទៅគឺដឹងតែគ្នាយើងមើលខុសហ្មងហើយគ្នាយើងអាចមើលតាមនឹងបានជាមួយនឹង skin អីខ្ញុំ review គ្នាយើងមើលចឹងណាមុននឹងចូលទៅដល់របៀបដាក់របៀប hack យកចឹងទៅគ្នាយើងហើយចំពោះរបស់គឺវាមានទាំងអស់ចឹងណាគ្នាយើងអត់មានរបស់ណាដែលបាត់មួយទេនិយាយទៅលក្ខណៈថា Free Fire វាមាន skin អីតម្លាក់ឲ្យយើងចាប់ពីមុនពីមុនក៏វាមានដែរនិយាយទៅវាមានទាំងអស់ហ្មងហើយគ្នាយើងអាចមើលជាមួយនឹងខោអាវបានកៅអៅ Joker អាវអីនេះគឺពិតជាមានច្រើនខ្លាំងមែនទែនគ្នាយើងអែមហ្មងអែមហ្មងគ្នាយើងនិយាយទៅវាអែមដែរព្រោះអីមាន V មានពេជ្រមានអីយើងអាចយកទៅថតដាក់ TikTok ដាក់អីឌឺជាមួយយើងយកទៅចូលលេងក៏គេមើលឃើញដែរតែគេអត់មើលឃើញអាវទេគ្នាគេមើលឃើញតែ style រំឯណាម៉ូតនេះសិននេះគ្នាយើងចង់ដាក់យកទៅឌឺគេហ្នឹងអាចយកទៅបានជាមួយនឹង style រំវា style រំមិនមិនជា style រំខ្ញុំកំពុងដាក់ហ្នឹងគឺគេមើលឃើញទាំងអស់ហ្នឹងគ្នាយើងមិនថាឡើយ style level 100 style អីក៏បានដែរគឺដាក់ទៅគេមើលឃើញទាំងអស់ចំនួន412 style គ្នាអាចមើលបានគឺ style ទាំងអស់ដាក់ទៅគេមើលឃើញហ្មងហើយជាមួយនឹង skin គ្នាអាចមើលកន្លែងនេះបាន skin ចេញថ្មីអីគឺវាមានទាំងអស់ហើយសម្រាប់កន្លែងអស់នេះគ្នាយើងមិនបាច់យកចិត្តទុកដាក់ពេកដើម្បីមើលក៏បានដែរចាំដល់កន្លែងដាក់ចាំគ្នាយើងមើលយកចិត្តទុកដាក់ចឹងទៅមើលកំសាគ្នាយើងព្រោះអីបើសិនជាគ្នាយើងមើលសារគឺដឹងតែចប់ស៊ីនហ្មងគ្នាយើងគឺដឹងតែដាក់អត់ចេញហ្មងខ្ញុំតានីព្រោះអីកន្លែងមួយមួយខ្ញុំបញ្យល់ច្បាស់បើសិនជាគ្នាយើងមើលសារគ្នាយើងអត់យល់ទេចឹងគ្នាយើងព្យាយាមមើលតែចំណាយពេលប្រហែលតិចដើម្បីមើលទៅគឺដឹងតែចេះដាក់ហ្មងហើយស្រាប់អានេះគឺដាក់បានទៅលើទូរស័ព្ទ iOS ទេគ្នាយើងខ្ញុំអត់មានរបៀបដាក់លើ Android ទេហើយឥឡូវយើងធ្វើការមកមើលជាមួយនឹង skin កាំភ្លើងវិញគឺអស់ពាក្យវិចារគ្នាយើងអាចមើលបាននេះចង់បានមិនបានដើមចង់បាន skin កាំភ្លើងអីខ្លះយកទៅលេងអញ្ចឹងណាជាមួយនឹងអា skin ដែលរៀបនឹងចាញ់ក៏វាដាក់ឲ្យយើងលេងដែរជាមួយ mode នេះអញ្ចឹងណាគ្នាយើង skin ដែល Free Fire រៀបនឹងតម្លាក់ឲ្យយើងចាប់អញ្ចឹងណាចឹងគ្នាយើងអាចមើលជាមួយនឹង skin លេងលេងសិនទៅគ្នាយើងគ្នាយើងអាចមើលលេងលេងសិនណាមុននឹងដាក់អញ្ចឹងណាគ្នាយើងចង់ដឹងថាយើងដាក់ទៅបានអីខ្លះបើសិនជាគ្នាយើងមើលទៅគិតថាអែមចង់ដាក់ចង់អីចឹងគ្នាយើងអាចទៅចាំមើលតិចទៀតទៅមានរបៀបដាក់ឡើយគ្នាយើងរបៀបដាក់ក៏ឈិតចូលឈិតឈានចូលមកដល់ហើយគ្នាយើងគឺអត់សូវចេះនិយាយមែនទេនិយាយទៅរៀងជាប់ជាប់មាត់ចឹងណាគ្នាយើងហើយជាមួយមួយនឹង skin នេះគ្នាអាចមើលតាមនឹងបានទៅគឺវាអែមនិយាយទៅវាមានកន្លែងអីត្រូវនិយាយទេបានតែត្រឹមថា skin អែមអែមចឹងណាគ្នាយើងចឹងគ្នាយើងចង់ដាក់ mode នេះតើតែគ្នាយើងមាន Telegram មួយគ្នាយើងអាចបង្កើត account Telegram មកដើម្បីចូលទៅយក link mode នឹងនៅក្នុង Telegram ខ្ញុំអានេះលក្ខណៈវា mode តិច hack តិចប៉ុន្តែវាលេងទៅវាអត់ ban អត់អីទេយើងអាចហៅវាថា mode ក៏បានដែរព្រោះអី hack hack វាអាចនឹង ban វាថានេះ mode បដ ாய் ទៅព្រោះអីវាលេងអត់ ban ទេគ្នាយើងយើងអាចដោះដាក់ account យើងឲ្យដូចដើមវិញក៏បាននិយាយទៅវាបើ hack វាជាប់រហូតតែនេះវាលក្ខណៈថា mode ហ្នឹងមើលទៅព្រោះអីយើងអាចបិទបើកបានអញ្ចឹងណាគ្នាហើយរបៀបដាក់ក៏ឈានចូលមកដល់ដែរគ្នាយើងអញ្ចឹងឥឡូវយើងទៅការទៅមើលរបៀបដាក់ទាំងអស់គ្នាទៅកុំចាំយូរតោះគ្នាយើងនេះគឺជារបៀបដាក់អញ្ចឹងណាគ្នាយើងពេលដែលគ្នាយើងកំពុងមើលវីដេអូខ្ញុំអញ្ចឹងគ្នាយើងគ្រាន់តែចុចលើចំណងជើងខ្ញុំបានសរសេរហ្នឹងមកគឺគ្នាយើងមកដល់ត្រង់ជីគ្នាយើងអាចឃើញ link មួយខ្ញុំបានដាក់ខ្ញុំដាក់ថា link Telegram អញ្ចឹងទៅគ្នាយើងហើយចុចចូលមកគ្នាយើងអាចឃើញកម្មវិធីអស់នេះយើងអាចចុចចូលមកអាហ្នឹងគឺជាកម្មវិធី Chrome កម្មវិធី Google អីចឹងទៅគ្នាយើងគ្នាយើងយកមួយណាក៏បានដែរពេលដែលចុចមកវាលោតមកដល់ link Telegram ខ្ញុំហីយើងចាំវាដើរតិចទៅទៅពេលវាដើរចេញត្រង់មកបែបនេះគ្នាយើងយកខាងលើគេទៅគ្នាយើងអាចចូលក្នុងក្រុម Telegram ខ្ញុំហើយចុចជួញចូលម្នាក់មួយទៅពេលដែលចូលមកគ្នាយើងនឹងឃើញ link បែបនេះហើយហើយយើងគ្រាន់តែចុចយក link ក្រោមគេទៅហើយយើងចុច share វាមកហើយយើងចូល share to file នេះគ្នាយើងចុចចូលឡើងហ្នឹងមកហើយទៅការចុចថយខាងលើនោះមួយខាងឆ្វេងដៃគ្នាអាចមើលខាងលើចុចថយទៀតទៅពេលដែលវាចេញតម្រងបែបហ្នឹងគ្នាយើងត្រូវពី on my phone យើងចុចចូល on my phone មកហើយយើងចុច save ឡើងហ្នឹងមកគ្នាយើង OK ពេលដែលគ្នាយើងធ្វើចឹងហើយយើងត្រូវការចេញមកវិញមកយើងត្រូវការចូលទៅ file មិញទៅពេលដែលគ្នាយើងចូលមកដល់ត្រង់បែបហ្នឹងគ្នាយើងអាចមើលទៅខាងក្រោមបានក៏វាមាន3នេះគ្នាយើងអាចចុចមើលតាមហ្នឹងទៅបើសិនជាគ្នាយើងអត់ឃើញ file ដែលយើង save មិញនេះពេលដែលយើងឃើញយើងចុចលើវាមួយមកហើយយើងត្រូវការចូលទៅកាន់ setting ទូរស័ព្ទយើងវិញទៅគ្នាយើងហើយយើងត្រូវការប្អូសទៅរើ general គ្នាយើងនេះគ្នាអាចមករកកន្លែងហ្នឹងបានកន្លែងរូបកងចាក់ហ្នឹងជា setting យើងហ្នឹងហើយយើងការមករកកន្លែង VPN នេះមកយើងត្រូវការចុចលើអា file មួយហ្នឹងមកហើយត្រូវការចុចបើកខាងលើវាហ្នឹងមកយើងចុចមួយទៀតទៅហើយចុចយកអក្សរពណ៌ក្រហមខាងលើគេ។ គ្នាយើងចុចមួយទៀតទៅគ្នាយើងហើយតើការចុច back ចេញវិញមួយមកចុចថយចេញវិញមកគ្នាយើងប្អូសទៅលើអស់គ្នាយើងអាចយកអក្សរខាងលើគេនឹងបានហើយយើងប្អូសទៅក្រោមគេអស់ទៀតទៅគ្នាយើងហើយយើងចុចបើកកន្លែងនឹងមួយចុចមួយទៀតមកដើម្បីវាបើកចឹងណាគ្នាយើងពេលដែលបើកបាននឹងហើយគ្នាយើងអាចចូលទៅកាន់ក្រុម Telegram ខ្ញុំវិញបានហើយគ្នាយើងទៅការចុចយកខាងលើគេនេះវិញម្ដងមិញយើងយកក្រោមហើយឥឡូវយើងយក file ខាងលើគេមកអស់ចុច save វាទៀតទៅហើយទៅការមករកកម្មវិធីនេះកម្មវិធី Shadow Rocket ហើយយើងប្អូសមករកមកបើសិនគ្នាយើងអត់ឃើញកន្លែងហ្នឹងដូចខ្ញុំយើងប្អូសមកចុចចូលត្រេ3ហើយគ្នានឹងឃើញហើយតែបើគ្នាយើងអ្នកដែលគាត់អត់មានកម្មវិធីហ្នឹងគឺវាអត់ឃើញទេតើគ្នាយើងទៅ down សិនហើយកម្មវិធីហ្នឹងគឺជាកម្មវិធីបុកលុយទៅគ្នាយើងចឹងគ្នាយើងអាចមកទិញពីខ្ញុំបានគឺខ្ញុំមាន Apple ID ដើម្បីលក់ចឹងណាគ្នាយើងតម្លៃវាគឺធូរថ្លៃតោះបន្ទាប់ពីយើងធ្វើចឹងហើយតើការ copy ID account យើងមកគ្នាយើងយើងចង់ដាក់ mod ហ្នឹងនៅលើ account ណាយើង copy ID account ហ្នឹងមកហើយយើងត្រូវការចុចចូល Telegram ចុចយក link មួយនៅក្រោមគេហ្នឹងមកគ្នាយើងពេលវាចេញត្រង់បែបហ្នឹងយើងត្រូវការចាំវាបន្តិចសិនទៅស្រាប់អាឡែងហ្នឹងវារៀងញ៉ៃញ៉ៃដែរគ្នាយើងមើលកំសាឡែងហ្នឹងប្រយ័ត្នអត់យល់គ្នាយើងពេលវាចេញត្រង់បែបហ្នឹងត្រូវការចុចយកអក្សរក្រោមគេមកគ្នាយើងពេលចុចមកវានឹងលោតជានិច្ចកម្មញ៉ៃញ៉ៃត្រូវការចុចថយចេញវិញមួយមកពេលចុចមកត្រង់ដើមចុចទៀតទៅពេលចេញត្រង់បែបនេះយើងការ copy ID ដែលយើង copy មកហ្នឹងដាក់ចូលចុចមួយទៅវានឹងចេញជានិច្ចកម្មមកទៀតយើងត្រូវការចុចថយចេញវិញទៀតទៅគ្នាយើងយើងចុចទៀតទៅខេវាកំពុងដើរឥឡូវវាកំពុងដើរវិនាទីវាយើងត្រូវការចុច next ហ្នឹងមកគ្នាយើងចុចទៅវាមកខ្សែជានិច្ចកម្មមកទៀតត្រូវការចុចថយទៀតមកស្រាប់អាឡែងនេះគឺវារបស់ free អញ្ចឹងទៅក៏វានឹងផ្ញើជានិច្ចកម្មញ៉ៃញ៉ៃគ្នាយើងពេលដែលវាផ្ញើជានិច្ចកម្មយើងត្រូវការចុចខ្វែងវារហូតមកកុំយល់ព្រម down កម្មវិធីមួយវាអីអានេះគ្រាន់តែវាផ្សាយពាណិជ្ជកម្មលក់របស់ផងវាតែគ្នាយើងយើងត្រូវការចុចឲ្យចុច next ហ្នឹងមកគ្នាយើងចុច next មកឥឡូវយើងបាន33%ហីពេលចេញត្រង់បែបហ្នឹងត្រូវការចុចខ្វែងចេញមកវិញទៀតមកហើយយើងចុចវាមួយទៅទៅគ្នាយើងពេលផ្សាយពាណិជ្ជកម្មទៀតយើងត្រូវការចុចថយខាងលើហ្នឹងទៀតមកគ្នាយើង OK ផ្សាយពាណិជ្ជកម្មចុចថយយើងចុចវាតែ3ដងមកគ្នាយើងវានឹងពេញហើយធ្វើអញ្ចឹងឲ្យវាឡើង3ដងមកឥឡូវបាន2ដងហើយការម្ដងវាវាពេញហើយគ្នាយើងការឲ្យវាឡើងតែម្ដងទៀតទៅយើងត្រូវការចុចឲ្យថយចេញចុចឲ្យថយចេញទៅ OK ចុចវាមួយទៀតមកចុចថយចេញវិញទៀតមកពេលផ្សាយពាណិជ្ជកម្មឥឡូវនេះវាការពេញហើយយើងអាចប្រើបាន2ម៉ោងគ្នាយើងអាចមើលបាន2ម៉ោងក្រោយយើងត្រូវការ copy ID game ធ្វើចឹងម្ដងទៀតណាគ្នាយើងបានយើងអាចដាក់ mod កៅនឹងបានទៀតយើងគ្រាន់តែ copy ID game ធ្វើចឹងម្ដងទៀតទៅបានអត់មានអីញ៉ៃញ៉ៃដូចមុនទេពេលដែលយើង copy ID game ធ្វើចឹងហើយត្រូវការចូលមកបើក VPN ក្នុង Shadow Rocket ហ្នឹងមកចុចបើកមកហើយត្រូវការចូលទៅកាន់ Free Fire ចាំវាដើរមកស្បកសិនទៅគ្នាយើងព្រោះអីយើងបើកអាហ្នឹងទៅវា slow ហ่ะហើយបើសិនជាគ្នាយើងណាចូលទៅ slow ទៅវាដើរសោះលក្ខណៈអត់ដើរលោតអក្សរមកកដាមុខចឹងទៅអាហ្នឹងគឺ mod update ឲ្យគ្នាយើងដាក់អត់ទាន់ចេញទេគ្នាអាច1ម៉ោង2ម៉ោងគ្នាយើងអាចធ្វើម្ដងទៀតទៅគឺដាក់បានហើយឥឡូវត្រូវការចាំវាបន្តិចសិនទៅគ្នាយើងបើចាំវាយូរខ្លាំងពេកទៅ3នាទី2នាទីអត់ដើរហ្នឹងអាហ្នឹងគឺវា update ឲ្យគ្នាយើងមិនបាច់ឆ្ងល់ច្រើនទេ1ម៉ោង2ម៉ោងធ្វើម្ដងទៀតទៅឥឡូវពេលវាចេញអក្សរពណ៌ក្រហមជីគឺយើងអាចដាក់បានហើយយើងត្រូវការចេញមកបិទ VPN ចេញវិញមកគ្នាយើង OK យើងបិទមកត្រូវការចូល Free Fire វិញទៅឥឡូវត្រូវការចុចចូលគ្នាយើងចង់ដឹងថាវាដាក់បានអត់ឥឡូវនេះគឺវាធ្វើការចេញកៅអៅចេញអីមកគ្នាអាចមើលបាននេះនេះឥឡូវវាលោតមកឲ្យលោតរ៉េងលោតអីមកឥឡូវអីវាកំពុងតែលោតចូលម្ដងមួយម្ដងមួយវាមិនមែនថាលោតមកទាំងសរុបទេហើយពេលគ្នាយើងចុចចូលឡើងអាវវានឹងគាំងចំនួន1នាទីឬមួយក៏មិនដល់1នាទីទេគ្នាយើងវាគាំងអញ្ចឹងណាប៉ុន្តែវាអត់គាំងទូរស័ព្ទយើងទេវាគាំងតែហ្គេមមួយផ្លែទេគ្នាយើងកុំ clear ចោលអ្នកខ្លះឃើញគាំងអញ្ចឹងគ្នាយើង clear ចោលមកធ្វើសាមីអញ្ចឹងគ្នាយើងមិនបាច់ clear ចោលទេចាំវាតែមួយផ្លែទៅវាឡើងយើងហើយអានេះវាគាំងតែហ្គេមណាទូរស័ព្ទយើងនៅចុចដើរធម្មតាគ្នាអាចមើលជាមួយនឹងថាច់ខ្ញុំប្អូសនេះបាននេះចាំវាមែនតិចទៅវាដើរមកហើយនេះគ្នាយើងវាដើរមកហើយហើយយើងត្រូវការចុចពាក្យអាវដាក់ style រំដាក់អីយកទៅលេងវគ្គ rank វគ្គ training អីយកទៅឌឺគេបានគឺឆ្ងាញ់ហ្មងគ្នាយើងគ្នាអាចមើលតាមនឹងបានហើយខ្ញុំសង្ឃឹមថាគ្នាយើងមើលវីដេអូមកដល់កន្លែងនេះសង្ឃឹមថាគ្នាយើងនឹងដាក់បានទៅអឺព្រោះអីភាសានេះខ្ញុំបញ្យល់ច្បាស់ចឹងទៅគ្នាយើងហើយបើសិនជាគ្នានៅតែធ្វើអត់ចាញ់ទៀតគ្នាអាចទៅមើលវីដេអូឡើងវិញសារដើមវិញបានហើយមើលកុំខា ហើយបើនៅតែអត់យល់ឡើងណាទៀត chat មកសួរខ្ញុំផ្ទាល់បណ្ដោយទៅចាំខ្ញុំប្រាប់ហើយវីដេអូនេះខ្ញុំអត់មានយកវីដេអូគេទេគ្នាយើងអាចមើលឡើងនេះបានខ្ញុំដាក់ថា M1 mode free អញ្ចឹងណាវីដេអូខ្ញុំសិនទេឈ្មោះខ្ញុំប្រព័ន្ធណីគ្នាយើងថាខ្ញុំលួចវីដេអូគេចប់បាត់ហើយហើយគ្នាអាចមើលជាមួយនឹង skin នេះដូចទៅវីដេអូខ្ញុំបានថតគ្នាយើងមើលវិញអញ្ចឹងគឺយើងអាចដាក់យកបានជាមួយនឹង skin អស់ហ្នឹងបានច្រើនខ្លាំងមែនគឺយើងមើលជាមួយនឹង Snop ខ្យាតរីជាមួយនឹង M887 មានដល់31ដើមកប់សេរីគ្នាអាចមើលតាមនឹងបាននេះហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងណាគ្នាយើងបើសិនជាគ្នាយើងពេញចិត្តវីដេអូបរៀនដាក់ mode ដាក់អីចឹងទៀតគ្នាយើងជួយចុចមេដៃលើវីដេអូខ្ញុំម្នាក់មួយហើយចុចសញ្ញាកណ្ដឹងផងគ្នាយើងចាំខ្ញុំបរៀនដាក់ទៀត។